ត្រីទឹកកសោយអានេះគេដាក់ទឹកក្រូចទៀតអត់ទេយ៉ាហ្នឹងដាក់ក្នុងមាន់ណាមួយដាក់ទៅដូចទឹកមួយហ្នឹងអែមវិញមកប្រឡាក់មួយនេះហ្នឹងមួយអីទៅដាក់មួយទឹកខ្មុំហ្នឹងត្រីខ្ញុំដាក់អានោះស្អីទឹកក្រូចសើចស្អីហ្នឹងរំដេងដេងក្លាំងដែរដាក់មកហើយចាដាក់ប្រេងដាក់ខ្លាញ់ប្រេងអានេះតែហើយយើងពងវាទៅចេញឈ្ងុយមកគ្រឿងក្នុងមាន់ក្រូចសើចដេងស្លឹកត្រីដាក់ឈ្ងុយគេនិយាយដូចគេអ្នកធ្លាប់ធ្វើអញ្ចឹងមើលតាម YouTube មិនចេះហើយបានហើយសាត់ខ្លាញ់វិញប្រឡាក់ទឹកខ្មុំនេះវិញដាក់ចោលមកយកទៅធ្វើអត់អីពេលដឹកទៅវានេះល្មីនេះខ្ញុំប្រឡាក់ទឹកខ្មុំដាក់អំបិលសៅខ្ទឹមសហើយទឹកខ្មុំមួយច្រើនវាផ្អែមហើយដាក់ទូទឹកកកមកយកទៅធ្វើនេះយកវាមកដុតទៅចក្រានហ្គាសមួយដុតឆ្នាំងមួយតាមខ្មែរអង្គសាកមកដុតទី1ដាក់ធ្វើពីទឹកទៅ medium ពីជា medium ផងទៅណាឡូហ៎ប៉ុណ្ណេះណាខ្ញុំទៅតែ1ម៉ោងជាងមិនបានសៅមន់នេះគឺធ្វើទឹកត្រីកកកង់ខ្ញុំមួយតែ6មើលខ្ទឹមឲ្យម្ទេសមកហើយម្ទេសពីវិក្រប់ហ្នឹងគេពីវិក្រប់បាទឡាក់ពីញ៉ាំដាក់គ្រូឆ្មាហើយស្ករហើយនឹងទឹកត្រី so you make the fish sauce ខ្មែរកកកង់ fish sauce យើងញ៉ាំមួយមុនដុតនេះក៏គ្រឿងសមុទ្រ sugar garlic chili lemon and fish sauce that's it easy ចាទុកឆ្ងាញ់មិនឆ្ងាញ់តែខ្លះគេចិត្តប្រៃណាគេចិត្តផ្អែមតែគេចិត្តទឹកត្រីច្រើនខ្លាញ់ញ៉ាំទឹកស៊ីអ៊ីវចិនទឹកស៊ីអ៊ីវហើយណានញ៉ាំទឹកត្រីមួយដាក់ទឹកត្រីទៅបាច់គុំឆ្មាដាក់ទឹកត្រីស្អុយត្រីដាក់ស្អុយគេហៅថាទឹកត្រីចុះដាក់បាត់បានបាច់វោះហ៎ដាក់យកដាក់ឲ្យក្លុកនេះដាក់វោះជ្រុលត្រីទេហ្នឹងណាចាំផោះសំខាន់ក្រោយមែនខ្ញុំចេះដាក់ជ្រុលដាក់ជ្រុលត្រីញ៉ាំណាទៅថតដាក់ពីមើលដែរបាក់ទេឈ្ងុយណាស់លោកអើយលោកស្ទើប្រៃហ៎ទៅជូរស្ទើប្រៃថៃស្ទើប្រៃស្ទើជូរដល់ហើយដាក់ក្រូចឆ្មាស្ទើផ្អែមស្ទើរហូតសេចចិត្តក្នុងហឹលខ្លាំងពីចិត្តហឹលថយហើយបាត់ហើយទឹកត្រីស្រួលយើងងាយអែមប្រៃយើងតាមក្រោយដល់មិនហើយបាទនេះកាត់ចេកទីញ៉ាំគាត់ក៏ល្អហ្នឹងតែយើងផ្អែមឆ្ងាញ់ទេបាយអើមែនចេកបំបងនេះគាត់ពងស៊ីបាយទៅចិត្តកាត់ខំ
em chích tí Bánh xoài. biết ai đó anh ấy vì nó stir tôm đi bây giờ hộp cháo tục mà ngày thì ngày thì hộp ngày bây giờ tôi còn án và nó ngon tôm phải ấp ngày tôm phải chua Bánh như họ đi trên cặp vô cặp phơ.
បាទទៅស្រុកខ្មែរយើងខាងញ៉ាំផងហើយjuicy មកឆ្ងាញ់ណាស់អត់តន់ឃើញទឹកមាត់អត់ដុតទេណាជប់ឆ្មែចំណាយគេថាអត់ឃើញតែយើងទឹកមាត់យកlạiញ៉ាំគ្នាlạiទៅញ៉ាំនេះlạiទៅសមុទ្រចង់ជើងទៅហ្នឹងមកតែមកអុយប៉ុន្តែវាមិននេះវានឹងជូរសោះបងតែឈួតទៅមកណាខ្មែរយើងមកទឹកខ្មែរមកទឹកកាំងយ៉ាងណាដែរចាំមកកាំងអោអានោះមកជួយឲ្យស្ទីចាំមកបោះចោលដែរធៀមទុកហ្នឹងទុំធៀមយើងខុសដាក់ឆ្នាំមកអូដល់មួយទៀតបែកមាត់មកដល់ទឹកកាំងjuicy មកមានអ្នកកាត់មានអ្នកផ្លត់ចាប់ឈ្ងុយអានេះហាត់តែភ្លក់ហ្មងចិត្តកាត់ច្រាំមិននេះឆ្ងាញ់ទេមកហើយjuicy ដល់រណាpollo loco នេះវា pollo loco រត់ពីមួយទៅយកទៅកាញ៉ាំមិនដុតញ៉ាំពេលណាក៏បានដែរនេះសម្រាប់ញ៉ាំមួយសម្រាប់ញ៉ាំអូយដល់អត់ទៅទិញជានេះទៅមាត់ហ្នឹងចិត្តឡៃឆ្ងាញ់មកឡោតតិចតែមកស្អីឲ្យឡៃនេះដល់តែភាសាមកស្អីដល់ស្អីtân loមកអូស្បែកjuicy ដល់ពេកសិនកាហ្វេគោអញ្ចឹងណាចាclean ណែអូឆ្ងាញ់ចង់ញ៉ាំបន្តិចមកបានព្រោះ lucky ជួយញ៉ាំបាទបងប្អូនទាំងអស់គ្នាជម្រាបសួរម្ហូបហើយណាម្ហូបយើងម្ហូបពិសេសមានសាឡាត់មានប៉បសក់ទឹមហើយមាន់ដុតខ្មែរមួយមាន់កាំងមួយមួយណាឆ្ងាញ់ជាងហើយអានោះទឹកត្រីកកង់ហើយហៅពេកបងឯងដាក់ថែមទឹកត្រីឯនោះមានឆ្កែអង្គុយមើលយកចុះអីហៅកូនសាច់ឆ្កែឆ្ងាញ់ហ្មងខាងនេះមានផ្អែមតិចពីចានអានេះសើម្ហូបធូរនៅផ្ទះនេះមាន3នាក់បន្តែឲ្យតែ2ចា2នេះមួយខាងមួយខាងអត់ភ្លក់មួយមើលខាងនេះដុតខ្លោចអានេះដុត
đã là cây đã này đấy mà bạn này chạm là cây sao tam Khmer giờ này tao muốn chơi này hot vào đây nhâm vào đây nhầm mà đấy cơ bây giờ đang đẹp mạnh mẽ hả nó cây tam Khmer chứ này mạnh chui á cái nhà máy con chó cái nào để đi nhầm một cái nhà mới ô đó là bày nè tôi cho này ăn ngặt này đập có gì không ha con nhầm trâu mòn đây một tay bật bật khung mai muối pram đậm lá mai nó bay làm bay vậy sang một cây bay làm bay sang tên vì là tinh nó là miếng đất mà nhắm đầy mà này bay người chơi nhá itu dah itu sebaliknya yang melakukan sebenarnya Melihat David nè đầy lâu chứ đi nhầm bay về hai con nó rồi phục sai tờ chết đất mà làm YouTube đất những là đất thực ra mười nào mà bị chết này tôi muốn tí tôi những cái rắn tôi sợ lành những cái sợ lành như này nó vẫn bạch sạc bóng ôn nhà vẫn o đây tràn về liên tục sai thơ ca xong chỉ tinh ô nhà bà em có chỉ tinh hai cái nhâm mà món muối cái nhâm mà của tá nhưng nhâm món pin nè đây bằng đâu á nó chỉ tinh thôi con ai lấy chai này đã để làm bật xoay á đi chân họ về chợ đó là đây cái mai cái crop crop school khát nó cái bài hạt tơ
tapioca pearl, coconut milk, banana, sugar, a little bit of salt. Simple Cambodian dessert. នេះបងដេវីតជួយចិត្តអត់ Mm. គាត់ទៅឡោះវាទៅញ៉ាំមាន គេតទៅស្ងោរទៅវា ទី ចេញក្លិនចេកឆ្ងាញ់មកឲ្យតែខាប់មកឲ្យថាស្ទើអត់ស្ទើតែទៅនេះមកដាក់ថាពីអូកានេះលើតិចខាប់បដ ாய் នេះល្មមនេះល្មមណារៀលមួយហាងវាទៅមនអរគុណច្រើន Thank you for watching little simple taking a few hours only to marinate this. Well, I marinated it yesterday. It takes about 2 hours to bake it. Simple food, healthy. You bake them, it drips all the fats out. Bake it with the vegetable fish sauce. And somebody's taking a nap because he can't get a piece. អរគុណច្រើនបងប្អូនសុខសប្បាយបាទជួយពរចូលឆ្នាំថ្មីដល់អ្នកគ្នាបាទញ៉ាំកំហុបខ្មែរយើងធ្វើនៅផ្ទះញ៉ាំនៅអាមេរិកខ្ជិលញ៉ាំបាយហាងញ៉ាំនំហូបដែរ Okay, thank you for watching. Have a nice day. Bye.